ធនធានគីអេស៊ីលីដាដែលមានអតិតិជនទៅដល់ប្រមាណ40ម៉ឺននាក់បានប្រតិកម្មទៅនឹងរបាយការណ៍របស់អង្គការសង្គមស៊ីវិលចំនួន3ដែលឆ្លៅជ្រាវអំពីបំណុលរបស់គណៈកម្មការកាត់ដេដោយលើកឡើងថារបាយការណ៍នេះគ្មានមូលដ្ឋានគ្រប់ច្រងច្រោយនិងមានចរិតញុះញង់ការពីថ្ងៃអังกฤษអង្គការសង្គមស៊ីវិលចំនួន3គឺអង្គការលីកាដូអង្គការសងត្រាល់និងសម្ព័ន្ធសហជីពកម្ពុជាបានចែងផ្សាយ របាយការណ៍ថ្មីមួយដែលសិក្សាអំពីបំណុលរបស់គណៈកម្មការក្នុងវិស័យកាត់ដេរបង្ហាញអំពីភាពចម្បែកបំណុលច្រើនលឹះលុបក្នុងវិស័យនេះដែលអាចនាំឲ្យគណៈកម្មការបង្ខំចិតលក់ដីផ្ទះសម្បែងទ្រព្យសម្បត្តិនិងខ្ចីគេបន្ថែមទៀតដើម្បីសងមីក្រូអេរញ្ញវត្ថុរបាយការណ៍ដែលមានចំណងជើងថាធ្វើការរហូតចម្បែកបំណុលវាន់កត្រូវបានអង្ការសង្គមស៊ីវិលចងក្រង ដោយសម្ភារកម្មកតាកាត់ដេចំនួន162អ្នកភ្នាក់ងារចរានជាស្ត្រីនៅចន្លោះពីខែមិនិនាដល់ខែឧសភាឆ្នាំ2020ពួកគេមកពីរោងចក្រដែលឆ្លាស់ဖြួរការងារកម្មករដោយផ្នែកនិងឆ្លាស់ဖြួរការងារកម្មករទាំងស្រុងនៅក្នុងរេតនីភ្នំពេញនិងខេត្តកំពង់ឆ្នាំងរបាយការណ៍ឲ្យដឹងថាកម្មកររោងចក្រកាត់ដេរាប់ម៉ឺនអ្នកក្នុងប្រទេសកម្ពុជានឹងជួបការលំបាកជាខ្លាំងក្នុងការសងបំណុលមីក្រូអរញ្ញវត្ថុ ហើយរងចាំដោយព o គាត់ធ្វើការត្រូវផ្អាកដំណើរការដោយសារបញ្ហាជំងឺកូវីដ19នៅក្នុងរបាយការណ៍នោះក៏លើកឡើងពីធនីកា AC Lida តាមរយៈការដកស្រង់សម្ដីរបស់គណៈកម្មការដែលផ្ដល់បົດសុំភ í ក្នុងនោះមានករណីលួចដីសងបំណុលគេនិងយកកំចីពីគ្រឹះស្ថានហិរញ្ញវត្ថុមួយទៅបង់ឲ្យគ្រឹះស្ថានហិរញ្ញវត្ថុមួយទៀតអ្នកដែលត្រូវបានសម្ភ í ម្នាក់និយាយនៅក្នុងរបាយការណ៍នោះថា ខ្ញុំពិតជាព្រួយបារម្ភចំពោះការបងសងកម្ចីធនាគារ ACELIDA និងម្ចាស់បំណុលផ្សេងទៀតណាស់តាមរបាយការណ៍អ្នកស្រីសុភីអាយុ40ឆ្នាំបានខ្ចីប្រាក់ពីគ្រឹះស្ថាន Microfinance វត្ថុ Wisenfun ដែលក្រោយមកបដូរឈ្មោះទៅជា WBB Finance ដើម្បីយកទៅសងកម្ចីអនធានរបស់ធនាគារ ACELIDA អ្នកស្រីបានលក់ដីស្រែទៅសង Microfinance នោះ ចំណាយករណីមួយទៀតអ្នកស្រីបុផាបានខ្ចីកម្ជៃធនីគាអេស៊ីលីដាដោយមួយផ្នែកយកទៅបងសងមីក្រូរ៉ាញ់វត្ថុមួយទៀតនេះបើយងតាមរបាយការណ៍ក្នុងសក្តីថ្លែងការមួយចោះថ្ងៃទី2ខែកក្កដាធនីគាអេស៊ីលីដាបានប្រតិកម្មថារបាយការណ៍នេះធ្វើឲ្យប៉ះពាល់ដល់កេរ្តិ៍ឈ្មោះរបស់ធនីគាធនីគាលើកឡើងថាអង្គការទាំងនោះកំពុងតែព្យាយាមបំបិតសត្វសេរីភាពកសិយុសនិងសក្តីថ្លែងថ្ណូ របស់ប្រជាពលរដ្ឋជាពិសេសសัตว์រស់រានមានជីវិតមានសេរីភាពនិងមានសន្តិសុខផ្ទាល់ខ្លួនធនីគាក៏បានចោតប្រកាសថាអង្គការទាំងនោះបានបំភាន់ប្រជាពលរដ្ឋឲ្យមានការយល់ច្រឡំនិងបង្កឲ្យមានចលាចលក្នុងសង្គមធនីគាអេសីលីដាបានហៅរបាយការណ៍នេះថាជាការសរសេរដែលគ្មានការស្រាវជ្រាវប្រកបដោយវិជាជីវៈគ្មានមូលដ្ឋានព័ត៌មានគ្រប់ច្រងជ្រោយហើយថាអង្គការទាំងនោះមានចរិតញុះញង់ និងមានចេតនាបំផ្លាញបង្ខូចគេឈ្មោះរបស់គ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុទន្ទឹមនឹងនេះធនាគារក៏ស្នើឲ្យអាជ្ញាធរចាត់វិធានការផ្លូវច្បាប់ចំពោះជនឬក្រុមទាំងឡាយណាដែលធនាគារថាញុះញង់ធ្វើឲ្យរង្គោះរង្គើជំរុញឲ្យមានផលប៉ះពាល់ដល់ស្ថិរភាពសេដ្ឋកិច្ចជាតិធ្វើឲ្យបាត់បង់នៅជំនឿទុកចិត្តសុវត្ថិភាពដល់អ្នកដាក់ប្រាក់បញ្ញា ក្នុងវិស័យធនធានាគានិងហិរញ្ញវត្ថុទាំងមូលលោកអិនចានីប្រធាននាយកប្រតិបត្តិធនធានាគា ACELIDA បានថ្លែងប្រកាស VOA នៅថ្ងៃសុក្រនេះថារបាយការណ៍នេះມັນច្បាស់มันត្រឹមត្រូវគ្មានការប៉ិដ្ឋលោកបន្តថាធនធានាគារបស់លោកចែងសក្តីថ្លែងការណ៍នេះដោយគ្មានការបង្កប់បញ្ជាពីអាញាធរនោះទេចុះ statement ហ្នឹងដែលខ្ញុំដាក់ខ្លាដាក់អឺសញ្ញារបស់ធនធានាគាចាំបាច់ណាស់ឲ្យធ្វើព្រោះគេិស័យប៉ះពាល់ដល់ស្ថាប័នរបស់យើង គឺយើងត្រូវធ្វើខ្លួនឯងគ្នាអាញ្ញាតទៅណាប្រកបយើងវាជាសិទ្ធិពេញលេខរបស់ក្រុមមុនវត្តនិគាអេស៊ីតាហ្នឹងគ្នាណាប្រកបរបស់យើងធ្វើ VOA มันអាចសំកាអធិប្បាយពីលោកស្រីជាសេរីអកញ្ញានាយកាធនធានជាតិក្នុងកម្ពុជាបានទេលោកខុនថារ៉ូមិនត្រីសម្របសម្លួផ្នែកការងារនៃមន្ឈមមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាលថ្លែងប្រក VOA នៅថ្ងៃសុកនេះថារបាយការណ៍សិក្សាស្រាវជ្រាវស្ទងមតិ ม <toleration> <Ce> <köt> <out> <ata2> ันតំណាងឲ្យអ្នកជំពាក់គឺស្ថានមីក្រូរ៉ាញវត្ថុទាំងអស់នោះទេហើយក៏មិនតំណាងឲ្យកម្មកតាជាង80មើលអ្នកដែរនេះគ្រាន់តែជាការសិក្សាក្នុងចំណោមកម្មកតាដែលបានបដងកាងារដោយសារការជួការងាររបាយការណ៍មួយនេះគឺមិនបានជារបាយការណ៍ដែលមានការញញុំទេរបាយការណ៍នឹងវាគឺជួយអំចាំងអំពី tatthap ជាក់ស្ដែងដែលកើតមានឡើងក្នុងស្ថានភាព Covid-19 នោះ គណៈកម្មការក៏បាត់បង់នៅលទ្ធភាពប្រជុំនោលប្រចាំខែរបស់ពួកគាត់នឹងលោកបន្តថាអង្គការមានវិធីសាស្ត្រក្នុងការសម្ភានិងកម្រងសំណួរដែលកម្មការស្មាក់ចិត្តក្នុងការផ្ដាល់ប័តសម្ភាចំណាយការពេលថ្ងៃទី1ខែកកដាលោកស្រីយ៉ាងសុភ័ណ្ឌប្រធានសម្ព័ន្ធសហជីពកម្ពុជាដែលសហជីពរបស់លោកស្រីចូលរួមក្នុងការស្ាវជ្រាវជ្រាវនេះក៏ត្រូវបានក្រសួងកាងារប្រមានប៉ឹងទៅតឡការា ក្រុមលៀយសហជីពរបស់លោកស្រីតាកតក្នុងករណីមួយក្រសួងកាងារចោទថាលោកស្រីដឹកនាំនិងញុះញង់គណៈកម្មការនយោជិតឲ្យកំរៀងកំហែងនិងដាក់សម្ពាធលើភៀកគីនយោជគតតក្នុងការចេញមុខជួយគណៈកម្មការនៅរោងចក្រ Violet Apparel Cambodia ក្នុងខန်းសែនសុករាជធានីភ្នំពេញកាលពីថ្ងៃអង្គារប្រធានយុគធានតំណែងតំណងនិងជាអ្នកណែនាំពាក្យសមាគម Micro-Iranian វត្ថុកម្ពុជាលោកកាំងតុងងី តាមប្រាប់ VOA ថាស្ថាប័នដែលធ្វើការស្រាវជ្រាវរបាយការណ៍នេះមានរបៀបវិរៈតែកតងនឹងបញ្ហាសិទ្ធិមនុស្សដែលនាំឲ្យលោកចោតជាសំណួរអំពីភាពຕົកចិត្តបានចំពោះរបាយការណ៍នេះលោកបន្តថាមថាគ្រឹះស្ថានមីក្រូអរ៉ាញវត្ថុបានជួយច្រើនដល់ប្រជាពលរដ្ឋធ្វើឲ្យជីវភាពរបស់ពួកគេល្អប្រសើរអង្គការសង្គមស៊ីវិលលើកឡើងថាបាត់ពិសោធន៍នៃមនុស្សទាំង162នាក់ក្នុងការស្រាវជ្រាវនេះមិនតំណាងឲ្យគ្រប់កម្មកកកម្មការនីរងចាក់កាត់ទេ ឬអ្នកខ្ចីកម្ចីຂະຫນາດໂຕດໃນទូទាំងប្រទេសកម្ពុជាទេប៉ុន្តែពួកគេលើកឡើងថាភាពរំបាក់របស់ពួកគាត់គឺមានក្នុងចំណោមអ្នកខ្ចីកម្ចីអនិទានຂະຫນາດໂຕດជាង2លាន6 400ແນកដែលជាប់ចម្ពាក់កម្ចីអនិទានຂະຫນາດໂຕດសរុបជាង1000លានដុល្លារកាត់ត្រឹមចុងឆ្នាំ2019កម្ចីអនិទានຂະຫນາດໂຕດជាមជ្ឈមនៅកម្ពុជាគឺចំនួន3804ដុល្លារដែលជាចំនួនច្រើនជាងគេនៅក្នុងពិភពលោក បានបញ្ជាក់ថាការពិខែអូសភាអង្គការសិទ្ធិមនុស្សលីកាដូក៏បានចេញផ្សាយរបាយការណ៍សិក្សាមួយដោយលើកឡើងថាការចម្ពាក់បំលមីក្រូអេរ៉ាញវត្ថុជំរុញឲ្យពលរដ្ឋក្នុងភូមិមួយនៅខេត្តបន្ទាយមានជ័យបង្ខំចិត្តធ្វើចំណាក់ស្រុកទៅប្រទេសថៃដើម្បីរកលុយសងគ្រឹះស្ថានហេរ៉ាញវត្ថុទាំងនោះរីឯការពីរេតនីភ្នំពេញខ្ញុំសុននរិន VOA